បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយដើម្បីជាការចែករំលែកទៅដល់បងប្អូនក៏ដូចជា developer មួយចំនួនអឺដែលដៃថ្មីណាអញនិយាយថាដៃថ្មីគាត់ទំតែចាប់ផ្ដើមដំបូងរៀនដំបូងអីអញ្ចឹងណាអញ្ចឹងដោយសារតែមួយរយៈហ្នឹងយើងឃើញមានការលើកឡើងច្រើនពាក់ព័ន្ធជាមួយនឹង AI អញ្ចឹងខ្ញុំគិតថាធានបទនេះវាសំខាន់ព្រោះឥឡូវនេះខ្ញុំឃើញច្រើននៅក្នុងបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងអីគេគេបើកគេចេះតែនិយាយថាសរសេរកូដមិនបាច់ចេះកូដធ្វើ system ធ្វើ app មិនបាច់ចេះកូដអីចឹងណាអាហ្នឹងវាជារឿងល្អមួយដែលយើងអាចធ្វើបានប៉ុន្តែបើយើងចង់ long term ខ្ញុំគិតថាជា developer បើយើងអត់ចេះមូលដ្ឋានគ្រឹះនៃ programming អីទេអាហ្នឹងយើងពិបាកក្នុងការឈរជើងទៅមុខ long term ព្រោះយើងមិនមែនអ្នកបើកអាជីវកម្មតូចតូចតូចធំធំឬមួយក៏អីធ្វើ system លក់អីទេយើងធ្វើការធ្វើការឲ្យក្រុមហ៊ុនខ្ញុំនិយាយ focus លើបុគ្គលិកធ្វើការឲ្យគេអញ្ចឹងណាមិនមែនជាអ្នក run business ធ្វើខ្លួនឯង owner ខ្លួនឯងអីទេអញ្ចឹងនៅក្នុងបញ្ហារបស់គ្នាយើងដែលប្រើ AI ខ្ញុំ focus សំខាន់ទៅលើបងប្អូនឆ្នាំទី1ទី2ទី3អីចឹងណាដែលមិនដែលទៅតែចាប់ដើមរៀនកូដ programming ធ្វើជា developer អញ្ចឹងកុំទៅសេតាទៅសេតា prompt ហើយ paste តា prompt ហើយបាន app មួយបាន web មួយយើងគិតថាអូ success ហើយជោគជ័យអត់ទេការពិតនៅក្នុងការធ្វើ system មួយធ្វើ app មួយមានរឿងច្រើន វាមិនមែនងាយស្រួលគ្រាន់តែpaste prompt ចូលហ្នឹងយើងបាន app មួយយើងគិតថាអូវាជាសមិទ្ធផលធំរបស់យើងឯងប៉ុន្តែបើសិនជាយើងចូលទៅធ្វើការមែនទែនទៅក្នុងក្រុមហ៊ុនធំៗទៅយើងមានរឿងច្រើនដែលត្រូវដោះស្រាយក្នុងបញ្ហាដែលយើងធ្វើ app មួយធ្វើ web មួយធ្វើ system មួយវាមានរឿងច្រើនដែលយើងត្រូវដោះស្រាយបញ្ហាទាំងអស់តែម្ដងអញ្ចឹងបើសិនជាយើងចេះតែ prompt ហើយយើងអត់ចេះមូលដ្ឋានគ្រឹះទេអានេះខ្ញុំគិតថាវាវាធ្វើឲ្យយើងពិបាកនៅថ្ងៃក្រោយអញ្ចឹងខ្ញុំបាន finding មួយចំនួនទាក់ទងជាមួយនឹងគំនិតរបស់ខ្ញុំទេតែយើងបើសិនជាយើងក្នុងខ្ញុំនិយាយក្នុងលក្ខខណ្ឌថ្មីថ្មីណាដៃថ្មីបើសិនជាយើងអត់ចេះមូលដ្ឋានគ្រឹះទេហើយយើងចេះតែ prompt បាន app បាន system យើងនឹងមានបញ្ហានេះខ្ញុំដាក់ដាក់ជាបញ្ហាបញ្ហាទី1ដែលខ្ញុំលើកមកគឺនេះយើងអត់ចេះកែ bug ទេធម្មតា AI មកវាមិនមែន generate ឲ្យយើង auto ត្រូវទាំងអស់ទេវាមកលីឡំជាមួយនឹង bug វាមាន bug វាមានអីចឹងណាអញ្ចឹងបើសិនជាយើងចេះតែ prompt យើងអត់ចេះកែ bug ទេ fix bug អាហ្នឹងគេហៅ fix bug ណាហើយយើងអត់ចេះយល់ដឹងពី core logic របស់វាអីទេព្រោះយើងធម្មតាយើងឲ្យ AI ធ្វើឲ្យទាំងអស់ហើយហ្នឹងហើយអញ្ចឹងទី2ជារឿងធំតែម្ដងដែលខ្ញុំនិយាយថាយើងធ្វើការនៅក្នុងក្រុមហ៊ុនធំគឺបាត់បង់ problem resolving អានេះគឺសំខាន់មែនតើព្រោះយើងអត់បាន practice នៅជួបបញ្ហាដែលយើងបានធ្វើអីចឹងព្រោះ AI វាធ្វើឲ្យច្រើនហើយគ្រូក្បាលយើងស្ពឹកបាត់អីហ្នឹងអត់បានទៅដោះស្រាយនៅបញ្ហាហ្នឹងទេអាងអីបន្តិច AI please fix for me, please fix for me, please find error អីចឹងណាហ្នឹងហើយអញ្ចឹងដំបូងដំបូងយើងគួរតែព្យាយាម ខ្ញុំនិយាយតែថ្មីថ្មីទេបើសិនជាគាត់ developer ដែលមាន experience ហើយ that's fine គាត់គាត់ឆ្លងកាត់អស់ហើយដូចជាខ្ញុំអីខ្ញុំធ្វើ developer តាំងពីជំនាន់អត់ទាន់មាន AI អញ្ចឹង everything នៅលើ Stack Overflow ទាំងអស់កាលមុនអញ្ចឹងហ្នឹងហើយអញ្ចឹងទី3ទី3នេះបាត់ជំនឿជាក់ខ្លួនឯងពេលសម្ភាសការងារថ្មីអាហ្នឹងវាជារឿងធំមួយបើសិនជាយើងអាងអីយើង AI ពេកយើង AI ពេកយើងអត់បានស្វែងយល់ពីអា working ប្រចាំរបស់យើងអាការរៀនសូត្ររបស់យើងយើងបាត់បង់ជំនឿជាក់ខ្លួនឯងពេលយើងទៅសម្ភាសការងារថ្មីធម្មតាគេមិនសួរយើងរឿង AI AI ក៏គេ include ចូលដែរគាត់ថាពេលខ្លះយើងទៅសម្ភាសគេសួរយើងតាំងពី algorithm តាំងពី logic ឥឡូវឧទាហរណ៍ខ្ញុំយកឧទាហរណ៍ទៅសម្ភាសមួយគេគេសួរថាឥឡូវនៅក្នុងការធ្វើ login មួយដើម្បីឲ្យមាន security ដែល តើយើងត្រូវធ្វើយ៉ាងម៉េច process flow យើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងបើសិនជាយើងឲ្យ AI យើងត្រឡប់ទៅឲ្យ AI ធ្វើឲ្យ how to respond question មួយហ្នឹងយើងអត់ដឹងទេហ្នឹងអញ្ចឹងបើសិនជាយើងធ្វើខ្លួនឯងអាហ្នឹងយើងយើងនឹងមានជំនឿជាក់យើងឆ្លើយ1 2 3យើងត្រូវធ្វើម៉េចអីចឹងទៅតាមអ្វីដែលយើងធ្វើអញ្ចឹងអានេះជាបញ្ហាបន្តិចវានៅមានរឿងច្រើនជាងតែគ្រាន់តែខ្ញុំលើកក្តោបធំណាបាទអញ្ចឹងដំណោះស្រាយហ្នឹងហើយធម្មតាវាបញ្ហាមានស្រាយអញ្ចឹងនៅក្នុងដំណោះស្រាយខ្ញុំមានតែ3ដែរអញ្ចឹងទី1យើងប្រើ AI ដើម្បីវាពន្យល់យើងមិនមែនឲ្យវាទៅសេកូដទាំងដល់ឲ្យយើងទេឲ្យវាពន្យល់យើងដំបូងឥឡូវយើងចង់ធ្វើ login យើងជីឥឡូវយើងចង់ធ្វើ login process មួយអញ្ចឹងយើងយើងទៅសេមក login ឲ្យវាគ្រាន់តែបង្ហាញ concept យើង flow យើង best practice គេធ្វើមិនអីមិនអីអញ្ចឹងទៅអញ្ចឹងយើងឲ្យវាធ្វើឲ្យឲ្យវាពន្យល់ concept logic អីវាហ្នឹងហើយហើយឲ្យយើងនឹងត្រូវពិនិត្យអា function របស់យើងដែលវា generate ឲ្យយើងនឹងវាគួរអញ្ចឹងអត់វាអញ្ចឹងអត់ចង់អញ្ចឹងណាបាទទី2យើងយើងគេហៅថា self first មានន័យថាខ្លួនឯងមុនទៅសេខ្លួនឯងមុនមើលពេលខ្លះខុសត្រូវយើងសាកសិនមើលអាហ្នឹង logic ហ្នឹងយើងសាកសិនមើលសាកហើយ OK ខុសត្រូវដាក់ដាក់ទៅឲ្យ AI ផ្លឹបវា review ឲ្យវា optimize ឲ្យវាថាអូអានេះវាអត់គួរអញ្ចឹងទេគួរតែធ្វើបែបនេះវាល្អជាងវាឲ្យ option 1 2 3ចឹងទៅបើយើងគិតថាអូយើងពេញចិត្តទៅ fine យើងយកមិនតែវាអត់ពេញចិត្តទេ other ចឹងវាវានឹងឲ្យយើងទៀតចឹងមានន័យថាយើងបានខាត់ដុសខួរក្បាលខ្លួនឯងមុននឹងឲ្យ AI វាធ្វើឲ្យបាទហើយទី3យើងត្រឡប់ធ្វើខ្លួនគិតខ្លួនឯងបន្តិចសិនកុំអីបន្តិច AI អីបន្តិចចូលមកមិនទាន់បានគិតស្អីមក AI មិនទាន់បានធ្វើអីមក AI វាអត់ចឹងចង់ថាយើងដឹងតែឲ្យ AI ធ្វើហើយប៉ុន្តែគាត់ថាយើងមានទម្លាប់មួយគិតសិនឧទាហរណ៍គេដាក់មកគេថាឥឡូវអូនឯងធ្វើ forget password មួយធ្វើ process feature forget password មួយអញ្ចឹងយើងគិតមើលអាហ្នឹង forget password វាគួរតែមានអីខ្លះវាគួរតែធ្វើអីខ្លះconcept វាចេះមួយចេះមួយយើងសាកសិនមើលយើងសាកបើថាអូវាមើលទៅរៀងតឹង OK ឲ្យចាំឲ្យ AI ធ្វើឲ្យក៏វាអត់យឺតពេកដែរយើងត្រឡប់គិតមកបន្តិចសិនទេចាអញ្ចឹងណាប៉ុន្តែបើសិនជាខ្ញុំបើសិនជាគាត់អ្នកមានបទពិសោធន៍ហើយមិនអីទេយើងយើងប្រើ AI មកដើម្បីជួយសម្រួលយើងពួកយើង concept way ហ្នឹងយើងដឹងហើយ flow ហ្នឹងយើងដឹងហើយអា forget password ធ្វើរាប់តិចហើយឧទាហរណ៍អញ្ចឹងណាអញ្ចឹងយើងឲ្យ AI ធ្វើសេទៅផាកកូដដែលយើងយើងយកអបយើងយកជំរើសពីវាវិញ best practice ដែលល្អយើងយកជំរើសពីវាវិញហ្នឹងឯងបាទអញ្ចឹងអានេះខ្ញុំ note ចំណាំខាងក្រោមបន្តិចទេដាក់ថា AI វាមិនមែន AI ជា co-pilot វាមិនមែនជា pilot ទេមានន័យថាវាអ្នកជួយយើងវាមិនមែនអ្នកបើកបរទេចឹងអញ្ចឹងវាអ្នកជួយជួយសម្រួលដូចព្រូឡានអញ្ចឹងយើងតកង់ឡានយើងអ្នកសេរីចកូនបើកទៅឆ្វេងទៅស្ដាំវ៉ាចែងអញ្ចឹងទៅព្រូឡានគាត់ជួយសម្រួលអូវាយ stop អឺអឺកុំកុំឡើងកុំកណើមកហើយកុំចែងដាក់សញ្ញោផងអញ្ចឹងអូភ្ញៀវចុះហើយអញ្ចឹងណាហ្នឹងវាអញ្ចឹងទេបើយើងកុំគិតថាវាជាព្រូឡានវាមិនមែនជាអ្នកបើកបរទេនឹងវាជាដៃស្ដាំមួយនិយាយទៅវាជា assistant របស់យើងកុំចាត់ទុកវាជាអ្នកដឹកនាំយើងណាប្រយ័ត្នតែយើងប្រើវាច្រើនពេកថ្ងៃក្រោយយើងអត់វាអត់បានអីខ្ញុំនិយាយអញ្ចឹងមូលដ្ឋានគ្រឹះគឺសំខាន់ណាស់សម្រាប់យើងជា developer បើសិនជាយើងអត់ចេះមូលដ្ឋានគ្រឹះទេយើងឈរជើងអត់នឹងទេហ្នឹងហើយហើយយើងចង់ទៅ learn អីក៏ពិបាកដែរយើងរំពឹងតែ AI មួយណាបាទហ្នឹងហើយហ្នឹងហើយអញ្ចឹងដោយសារតែខ្ញុំឃើញប្រធានបទនៅក្នុងបណ្ដាញសង្គមនៅក្នុង TikTok ច្រើនពេកតើតើជាមួយនឹងរឿង AI ហ្នឹងបាទខ្ញុំលើកយកពីបញ្ហាខ្លះយកមកនិយាយសូម្បីខ្ញុំរាល់ថ្ងៃប្រើ AI អ្នកណាមិនប្រើឥឡូវ developer ប្រើទាំងអស់គាត់ថាខ្ញុំអាចថាខ្ញុំមានបទពិសោធន៍ក្នុងការធ្វើ developer ច្រើនឆ្នាំដែរហើយអញ្ចឹងរឿងខ្លះខ្ញុំឆ្លងកាត់ហើយអញ្ចឹងខ្ញុំអត់ត្រូវការគិតអីស្មុគស្មាញខ្ញុំត្រូវការ result អញ្ចឹងខ្ញុំ just paste and copy បាន result go live ហើយចឹងចឹងបាទអញ្ចឹងមានទេអរគុណចំពោះការមើលវីដេអូនេះហើយសង្ឃឹមថា នឹងមានអត្ថប្រយោជន៍ខ្លះចំពោះបងប្អូនក៏ដូចជា developer ដៃថ្មីបាទអរគុណ។